តោះ Hello សួស្តីអ្នកគ្នាថ្ងៃនេះខ្ញុំនឹងមកបង្រៀនអ្នកគ្នាពីរបៀបដាក់ mod skin ខោអាវលើ iOS ចឹងណាចឹងនេះជាអាវទន្សាចេញថ្មីហើយអែមមែនតើអ្នកគ្នាមើលបានគឺយើងអត់លុយអីដាក់ skin ខោអាវ mod ចឹងលេងទៅធ្វើម៉េចចឹងណាហើយខ្ញុំរៀង slow អ្នកគ្នាអត់សូវឃើញទេចឹងសម្រាប់គ្នាយើងចង់ដាក់គ្រាន់គ្នាយើងមើលតិចទៀតដល់ហើយនៅចុងវីដេអូខ្ញុំនឹងចេញវីដេអូព្រាមហើយវាយទៅវានៅអដែលទេគ្រាន់តែយើងដោនអីវាធម្មតាទាំងអស់អ្នកគ្នាយើងធ្វើនៅអដែលទេហើយសម្រាប់គ្នាយើងត្រូវការ mod បាញ់ក្បាល mod អីខ្ញុំមានចឹងតែឥឡូវយើងមកមើលភ្លើងទាំងអស់គ្នាអ្នកគ្នាស្រោបភ្លើងគឺវាមិនទាំងអស់ចឹងទៅហើយឥឡូវខ្ញុំកាន់ AK ខ្ញុំមើលមួយគឺអែមែនតើអញ្ចឹងសម្រាប់គ្នាយើងចង់ចេះដាក់គ្នាយើងមើលតាមនេះទៅតើឥឡូវយើងមកចូលដល់របៀបរៀនទាំងអស់គ្នាតើឥឡូវគ្នាយើងគ្រាន់ចូលក្នុង channel ខ្ញុំមកហើយចុចតាមខ្ញុំចឹងមកនេះចុចអាទី2ហ្នឹងមកតមកគ្នាយើងចុចកន្លែង save នេះអ្នកគ្នាយើង save ចូល file ចឹងណាហ្នឹងហើយ save ចូល file មកនេះជា VPN ចឹងណាហើយគ្នាយើងចុច save មក OK ហើយគ្នាយើងថយយើងចូលកន្លែង setting ហ្នឹងអ្នកគ្នាហ្នឹងហើយចូល setting មកបន្តមកអ្នកគ្នាអូនេះឃើញនេះចុចលើនឹងមួយមកអ្នកគ្នានិយាយទៅអត់មានវិបាកទេគ្នាយើងមើលមួយមួយទៅខ្ញុំចូលមួយមួយគ្នាយើងមើល OK បន្ទាប់ពីចុចហើយអ្នកគ្នាចូល setting OK ហ្នឹងហើយទីទៀតវាលោតឲ្យនេះគ្នាចុចលើហ្នឹងមកចុចតាមខ្ញុំមកអ្នកគ្នាកន្លែងនេះវាស្រួលទេតែវាញ៉ៃញ៉ៃកន្លែងមុខតិចទៀតចឹងទៅ OK ហើយកន្លែងនេះអ្នកគ្នាអូមកលើ ហើយអូសទៅក្រៅផុតមកគឺយើងចុចអាក្រោមនេះមកហើយចុចវាបើកមកចុចតាមខ្ញុំអញ្ចឹងមក OK តែប៉ុណ្្នឹងឯងគ្នាហើយយើងចូលទៅ Telegram វិញហ្នឹងហើយតមកគ្នាចុចលើតែចាំតិចណាគ្នាខ្ញុំទៅលុបអានេះចេញទីសាចាស់ខ្ញុំអញ្ចឹងណាកុំឲ្យគ្នាយើងច្រឡំអីចឹងតែតើខ្ញុំសូមលុបអានេះចេញបន្តិចសិនហ្នឹងហើយគ្នាចូលមក save ចុច save ដូចអានោះដែរនេះឃើញសារដូរកែតចុចលើហ្នឹងមួយមកវានឹងលួតឲ្យហើយបើគ្នាយើងចង់នឹងវាដំណើរការអត់អ្នកគ្នាចកត់លើហ្នឹងមួយមកអ្នកគ្នាចកត់លើនេះជាប់មកចុចសញ្ញាយន្តហោះអីគេហ្នឹងនេះស្វាយចេញដំណើរការចេញលឿងអញ្ចឹងអូចេញខៀវស្វាយបែកយឺចេញបេតងអ្នកគ្នា OK តបដល់នេះអ្នកគ្នាចូលយក key ម្ដងទៀតអ្នកគ្នាហ្នឹងហើយវាញ៉ៃញ៉ៃកន្លែង key ហ្នឹងអញ្ចឹងណាហើយគ្នាចាំតិចមកចង់ឲ្យវាដើរអ្នកគ្នានិយាយទៅគ្នាយើងមើលមួយមួយទៅមិនថាចេះ OK តទៅដល់កន្លែងហ្នឹងអ្នកគ្នាយកអា2ម៉ោងនេះមកអ្នកគ្នា OK ហើយដល់កន្លែងនេះអ្នកគ្នាចុចថយមកនេះចុចតាមខ្ញុំខ្ញុំមកអត់ខុសទេតើគ្នាចុចលើហ្នឹងហើយនេះអត់ខ្ញុំទៅយក ID បន្តិចសិនតោះឥឡូវយើងយក ID បានហើយចឹងគ្នាគ្នា paste យកមក ID ហ្គេមអ្នកគ្នាចឹងហើយចុចតាមខ្ញុំទៀតមក OK ដល់កន្លែងនេះអឺដូចមានវាពិបាកទេគ្នាចុចអត់បានអ្នកគ្នាចុចថយមកនេះចុចអាហ្នឹងហើយចុចមួយទៀតមក OK វាទៅដល់គេហើយបន្ទាប់គ្នាយើងចុចយើងចុច3ដងចុចបានចុចថយចុចបានចុចថយចឹងណានិយាយទៅអត់មានវាពិបាកទេគ្នាយើង OK ដល់កន្លែងនេះចុចចឹងមកចុចទៅចឹងមកច្រឡំដៃអ្នកគ្នា OK ឥឡូវយើងចិត្តបានហើយ OK វាញ៉ៃញ៉ៃមែនតើកន្លែងហ្នឹងចុចថយទៀតមកអ្នកគ្នាយាញ៉ៃញ៉ៃមកអ្នកគ្នាហ្នឹងហើយឥឡូវយើងពងតនាការឥឡូវបានហើយអ្នកគ្នាអញ្ចឹងអ្នកគ្នាមកចូលផ្សារររកែតគ្នាហើយយើងចុចបើកមកចុចវាបើកហើយអ្នកគ្នាចូលហ្គេមចូលហ្គេមមកនេះ OK ហើយគ្នាយើងចាំតិចទៅវាពងតនាការឲ្យចឹងទៅនិយាយទៅគ្នាយើងធ្វើតែមួយមួយដល់បានហើយចាំវាបន្តិចសិនណាគ្នាវារៀង slow ហើយវីដេអូនេះរៀងវែងបន្តិចណាគ្នា OK ឥឡូវវាកំពុងដើរតពីដល់កន្លែងនេះអ្នកគ្នា clear clear ចេញក្រៅយើងមកបិទវិញ OK ហើយយើងចូលហ្គេមវិញមកនេះអ្នកគ្នាចេញតនាការ។ ចាំតិចមកអ្នកគ្នា slow ខ្ញុំ slow មែនតើកាត់ស្គួតអីទេOK អ្នកគ្នាឥឡូវចូលហើយនេះគ្នាយើងមើលបានអែមែនតើគឺមានពេជ្រមានអីចឹងណាហើយមាន V ទៀតណាយចឹងរបៀបដាក់អត់មានពិបាកទេគ្នា។